សូមគោរពជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយមកចែកចាយបងប្អូនពីរបៀប join ក្រុមដើម្បីយើងទុក share វីដេអូយើងដល់ពេលយើងបង្កើត page ទុកឲ្យគ្រប់អាយុមួយខែបងប្អូនអញ្ចឹងណានេះយើងចូលមក Facebook របស់យើងមកអានេះជា account profile របស់ខ្ញុំអញ្ចឹងខ្ញុំប្រើប្រចាំថ្ងៃអញ្ចឹងណាព្រោះខ្ញុំអត់បានបង្កើត page ទេអញ្ចឹងណាខ្ញុំយកមកចែកចាយឲ្យបងប្អូនទស្សនាអញ្ចឹងបង្ហាញមើលជាគំរូអញ្ចឹងបងប្អូន ចុះរបៀប join ក្រុមដើម្បីទុក share វីដេអូរបស់យើងយើងចូលមកកន្លែងហ្នឹងមកខ្ញុំអត់សូវប៉ិនអង់គ្លេសបងប្អូនមើលទៅតាមខ្ញុំចង់ឲ្យប្រាប់ហ្នឹងទៅអញ្ចឹងណាអានេះជាកន្លែងយើង search រកឈ្មោះក្រុមដែលយើង join ក្រុមហ្នឹងដើម្បីទុក share វីដេអូយើងអញ្ចឹងបងប្អូននេះជាឈ្មោះរបស់ខ្ញុំឬ profile អញ្ចឹងទៅបងប្អូនមើលតាមហ្នឹងណាអានេះខ្ញុំហៅជាណាខ្ញុំហៅដូចក្រុមធ្វើម្ហូបមួយចុះអញ្ចឹងណា គឺបងប្អូនចេញគឺអត់កញ្ញាត្រីផាតអីហ្នឹងបងប្អូនអាចយកទៅចយបានចយបានជាមួយខ្ញុំទីខ្ញុំបង្ហាញឲ្យច្បាស់អញ្ចឹងណាបងប្អូនអញ្ចឹងរបៀបលក្ខណៈដែលយើងបង្កើត page ទុកចោលបងប្អូនទុកចោលវាឲ្យវាគ្រប់អាយុមួយខែសិនមុននឹងយើងបង្កើត page ឲ្យវាគ្រប់អាយុមួយខែយើងសល់ពេលយើងមក join ក្រុមទុកអញ្ចឹងណាបងប្អូនដើរលេងកំសាន្តបងប្អូន join ក្រុមកំសាន្តទៅទៅរកមើលក្រុមកំសាន្តទៅបងប្អូនបង្កើតវីដេអូអីបងប្អូនទៅ join យកក្រុមនឹងមកអញ្ចឹងណាហើយរបៀប join ក៏យើងមិនចេះតែ join ក្រុមគេដែរយើងមើលដែរមិនតិចទៀតខ្ញុំរៀបរាប់ប្រាប់បងប្អូនពីរបៀប join ឲ្យបានចំគោលដៅវាច្បាស់លាស់អញ្ចឹងឧបមាខ្ញុំដាក់ជាខ្ញុំហៅជាអក្សរចេះខ្ញុំអត់សូវប៉ិនសរសេរដែរនេះក្រុមធ្វើម្ហូបទៅកញ្ញាត្រីផាតអីបងឃើញនេះអញ្ចឹងចាំបន្តិចបងប្អូនចាំបន្តិចនេះចុចមកកន្លែងហ្នឹងមកចឹងពីរបៀបនេះខ្ញុំប្រាប់ពីរបៀបទូរស័ព្ទ iPhone បងប្អូនអញ្ចឹងវាមានទូរស័ព្ទ Android មានចេញលក្ខណៈខុសគ្នាអញ្ចឹងបងប្អូនចេញជាអក្សរខ្មែរអញ្ចឹងណានេះដូចអានេះអញ្ចឹងដូច90អញ្ចឹងមើល K គេផងមើលមនុស្សច្រើនអត់ friend គេច្រើនអត់អញ្ចឹងយើង join មួយមក join ទុកហើយយើងអុសទៀតមក100ទៀតអញ្ចឹងអានេះក្នុងមួយថ្ងៃ5វីដេអូគេឲ្យយើង join ចូលក្នុងក្រុមរបស់គេណា share ចូលក្រុមរបស់គេហ្នឹងហើយយើងមើល K របស់គេផងមិនចេះតែ join ទេនេះដូចនេះ10ម៉ាននេះ 16K នេះនឹងមនុស្សច្រើនដែរហើយមួយថ្ងៃ60 post បងនេះបងដាក់កន្លែងនេះក៏បានបងប្អូននេះចុចកន្លែងខ្ញុំមកចំណាំហើយសារមើលវីដេអូខ្ញុំឲ្យបានច្បាស់កន្លែងគេ join ក្រុមអញ្ចឹងដើម្បីទុក save វីដេអូយើងហើយយើងចូលរួមមើលមកនេះអានេះមួយថ្ងៃគេឲ្យ30 post 5K វាស្មើនឹង5000នាក់បងប្អូនអញ្ចឹង 1K វា1000នាក់អញ្ចឹងយើងចោលមួយមកមួយថ្ងៃឲ្យឃើញសញ្ញាបូកបងប្អូនមើលផងនេះសញ្ញាបូកនេះ30 post ឬក៏20 post 5 post អញ្ចឹងគេមានសញ្ញាបូកនេះបងប្អូន join នេះមកប៉មកចុចនឹងមក join វាទុកមកហ្នឹងហើយហើយយើងអូសមើលទៀតទៅនេះហើយមួយថ្ងៃ20 post បូកឃើញសញ្ញាបូកអានេះឃើញ K ក៏អត់នេះមើលយើងមើល K ដែរបងប្អូនមុនចិត្តទៅ join មែនទេណាយល់តែក្រុមណាដែលមានច្រើនច្រើនមនុស្សច្រើនណាដូចជា friend ច្រើនបងប្អូនអញ្ចឹងណាយើង join មកមួយថ្ងៃ20 post យើងអាចមើលក្នុងក្រុមគេតែយើងមុននឹង join បងប្អូនត្រូវតែចូលទៅលេងក្នុងក្រុមគេដែរបងប្អូនអញ្ចឹងណាមុននឹងយើង share វីដេអូយើងទៅក្នុងក្រុមរបស់គេអញ្ចឹងយើងមើលទៅនេះយើងមើលទៅមនុស្សច្រើន KK ដែរបងប្អូន join មួយមកអញ្ចឹងបងប្អូនធ្វើម្ហូបបងប្អូន join មក3 4ក្រុមមកអញ្ចឹងអានេះមួយថ្ងៃ10 post យើងមើលតាមលេខឃើញអត់នេះនេះ KK បងប្អូន join មកមួយថ្ងៃ10 post ហ៎ join មក join មកប៉កមកហ្នឹងហើយហើយខ្ញុំមើលតាមហ្នឹងបងប្អូន join បងប្អូនធ្វើពីលក្ខណៈអឺកំប្លែងផ្លុកកំប្លែងបងប្អូនទៅរកក្រុមផ្លុកកំប្លែងទៅហើយ join វាបញ្ចូលមកដើម្បីទុក share ដើម្បីពេល page យើងគ្រប់អាយុយើងមានក្រុមដើម្បី share អញ្ចឹងបងប្អូនវារបៀបយើងបង្កើត page ទុកចោលមួយខែសិនទៅឲ្យវាចាស់ទៅណាបងប្អូនមិនចេះយើងបង្កើតភ្លេងយើងមិនអាចយក post ភ្លេងបានទេអញ្ចឹងយើងផ្ដល់ពេលពីយើងបង្កើត page រួចហើយយើងមក search រកឈ្មោះដើម្បីទុក join ពីរបៀប share នេះពីរបៀប share បងប្អូនណាពីរបៀប share ដល់ពេលឧបមាថាយើងនេះខ្ញុំឧបមាថាវីដេអូជាវីដេអូ page របស់យើងចាស់ page របស់យើងឃើញធ្លាក់វីដេអូមកអញ្ចឹងហើយយើង share ចូលក្រុមដែលយើងទុក join មិញហ្នឹងយើងនេះរបៀប share គឺកុំចុចហ្នឹងបងប្អូនកុំចុចនេះចុចចេញក្រៅនេះចុចលើកន្លែងនេះត្រង់ឈ្មោះរបស់យើងចុចបកមកនេះបងប្អូនមកស្វែងរកក្រុមនេះលឿងលឿងហ្នឹងអានេះសម្រាប់ iPhone ណាបងប្អូនពួក Android ផ្សេងអញ្ចឹងណាហើយយើងចុចលើនឹងបកមួយមកនេះសិតតែក្រុមដែលយើង join ទុកអញ្ចឹងណា។ ចង់ទុកដើម្បី save វីដេអូបងប្អូនធ្វើពីអ្វីបងប្អូនទៅរកមើលក្រុមនឹងមកមិនចេះតែ share មិនវីដេអូកំប្លុកកំប្លែងយកអាធ្វើម្ហូបទៅចងនៅក្នុងក្រុមគេទេមិនមែនទេណាយើងធ្វើច្រៀងលេងយើងទៅរកមើលក្រុមច្រៀងដូចខ្ញុំប្រាប់ពីដំបូងអញ្ចឹងណាវីដេអូបងប្អូនធ្វើអីបងប្អូនទៅចងក្រុមនឹងមកឈ្មោះក្រុមនឹងមកបើថាយើងធ្វើម្ហូបយើងចងក្រុមធ្វើម្ហូបមកនេះអញ្ចឹងណាចងចូលខ្ញុំសាកមើលមួយចុះចងយកផ្លុកឃើញសញ្ញាឃើញឈ្មោះគេលោតនៅនឹងអត់ហើយបងប្អូនចុចសញ្ញាខៀវនេះមកប៉កមកហ្នឹងហើយចុចប៉កនឹងមកអានេះខ្ញុំសាកល្បងឲ្យបងប្អូនមើលមួយចុះអញ្ចឹងណាចុចប៉កយកមកហើយទៅរកទៀតមកយើងចងចូលមួយហើយយើងចង់ទៅក្រុមណាគេទៀតអញ្ចឹងទៅធ្វើម្ហូបវាមានច្រើនមិនមែនតែក្រុមសេផានមួយទេអញ្ចឹងណាមានក្រុមជាច្រើនបងប្អូនយើងធ្វើម្ហូបអញ្ចឹងទៅរកទៀតមកអញ្ចឹងយើងចូលរួមមើលទៀតមកអញ្ចឹងបងប្អូនលេងកំប្លុកកំប្លែងបងប្អូនទៅចងកំប្លុកកំប្លែងទៅទុកទៅត្រំតែ page យើងគ្រប់ខែយើងអាចចូលទៅពេលសំខាន់ជាងគេបងប្អូនមុននឹងចងក្រុមគេបងប្អូនចូលទៅលេងគេផងអញ្ចឹងលេងក្នុងក្រុមគេហ្នឹងដាក់មេដៃមេជើងគេទៅឬក៏ follow គេទៅតាមហ្នឹងទៅបងប្អូនអញ្ចឹងណាឲ្យគេស្គាល់យើងមិនចឹងយើងមិនតាន់ស្គាល់គេផងធ្លាក់វីដេអូចូលហ្នឹងក៏ពិបាកដែរបងប្អូនអញ្ចឹងណាគេលេងមួយយើងយើងលេងមួយគេដែរអញ្ចឹងណាមានតែយើងការជួយមើលគ្នាបងប្អូនវីដេអូក៏មានតែប៉ុណ្្នឹងបងប្អូនណារបៀបចងក្រុម។